ពុទ្ធោចំនួនមនុស្សស្លាប់ពីទឹកចំនួននៅហ្វីលីពីនបានកើនឡើងដល់ទៅ26នាក់ហើយចំនួនមនុស្សស្លាប់ដោយសារចំនួនទឹកភ្លៀងនៅហ្វីលីពីនបានកើនឡើងដល់26នាក់នេះបើតាមការបញ្ជាក់ពីពួកមន្ត្រីកាលពីថ្ងៃពុធដោយព្យុះជាច្រើនត្រូវគេរំពឹងថានឹងទម្លាក់ទឹកភ្លៀងបន្ថែមទៀតនៅតំបន់ខាងត្បូងនិងតំបន់កណ្ដាលប្រទេសមនុស្សរាប់ម៉ឺននាក់ត្រូវបង្ខំឲ្យភៀសខ្លួនចេញពីផ្ទះរបស់ពួកគេនៅពេលការធ្លាក់ភ្លៀងខ្លាំងបានពន្លិចភូមិជាច្រើននិងទីប្រជុំជនផ្លូវ Highway នៅថ្ងៃបុណ្យ Christmasដោយបង្អាក់សកម្មភាពអបអរសាទរសប្បាយនៅក្នុងប្រជាជាតិមានអ្នកកាន់សាសនាកាតូលិកភាគច្រើនមួយនេះយ៉ាងហោចណាស់មនុស្ស13នាក់បានស្លាប់ដោយការលង់ទឹកនៅក្នុងខេត្ត Misamis Occidental នៅលើកោះ Mindanao ខាងត្បូងមនុស្ស26នាក់ទៀតបានបាត់ខ្លួននិង9នាក់ទៀតរងរបួសផ្នែកឧតុនិយមបាននិយាយថាការធ្លាក់ភ្លៀងពីមធ្យមទៅខ្លាំងទំនើងជានឹងកើតមាននៅទូទាំងតំបន់ខាងត្បូងនឹងកណ្ដាលនៅថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍ដោយសារតែតំបន់សម្ពាធទាបនៅឯនាយឆ្នេរដែលអាចវិវត្តទៅជាវិសម្ពាធត្រូពិចមួយក្នុងពេលជាមួយគ្នាទីភ្នាក់ងារគ្រោះមហន្តរាយបាននិយាយដែរថាការងារជួយសង្គ្រោះកំពុងធ្វើឡើងដើម្បីជួយដល់មនុស្សនៅក្នុងតំបន់ជន់លិចខ្លាំងនៅពេលមនុស្សជាង 81,000 នាក់កំពុងជ្រកតាមមណ្ឌលភៀសខ្លួនហ្វីលីពីនជាប់ជាប្រទេសរងគ្រោះបំផុតពីការបំរែបំរួលអាកាសធាតុនិងពួកអ្នកវិទ្យាសាស្ត្របានព្រមានថាព្យុះជាច្រើននឹងធ្វើដំណើរឆ្លងកាត់ប្រទេសនេះជាមួយនឹងកម្លាំងកាន់តែខ្លាំងឡើងខ្លាំងឡើងនៅពេលផែនដីកាន់តែឡើងកម្ដៅចំពោះអត្ថបទព័ត៌មាននេះសូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា